ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាលោករីករាយនឹងស្ដាប់រាល់គំនិតយោបល់របស់អតីតប្រធានាធិបតីអាមេរិកលោក Donald Trump ដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNN កាលពីថ្ងៃទី11ខែមេសាកន្លងទៅ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកការលើកឡើងរបស់លោក Zelensky បានកើតឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍ថាបេក្ខជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋលោក Donald Trump នឹងដាក់សម្ពាធដល់អ៊ុយក្រែនប្រសិនបើលោកជាប់ឆ្នោតសារជាថ្មីហើយមេដឹកនាំអ៊ុយក្រែនរូបនេះថែមទាំងបញ្ជាក់ទៀតថាប្រសិនបើលោកមានឱកាសជួបលោក Donald Trump លោករីករាយនឹងស្ដាប់អតីតប្រធានាធិបតីរូបនេះហើយក៏អាចនឹងពិភាក្សាលើប្រធានបទបញ្ចប់សង្គ្រាមផងដែរពាក់ព័ន្ធនឹងបញ្ហានេះលោក Zelensky ធ្លាប់បានប្រាប់កាសែតអាឡឺម៉ង់ The Beer ថាលោកបានអញ្ជើញលោក Trump ទៅកាន់ប្រទេសអ៊ុយក្រែនដើម្បីឲ្យលោក Trump បានមើលឃើញអ្វីៗទាំងអស់ដោយផ្ទាល់ភ្នែកចំណែកឯលោក Trump បានឆ្លើយតបវិញថាវាមិនមែនជាពេលសមស្របសម្រាប់លោកអញ្ជើញទៅអ៊ុយក្រែនឡើយដោយសារតែលោកមិនមែនជាប្រធានាធិបតីគូបញ្ជាក់ថាសង្គ្រាមរុស្ស៊ីអ៊ុយក្រែននៅតែអូសបន្លាយឥតឈប់ឈរខណៈរដ្ឋាភិបាលទីក្រុងគៀវក៏ស្វែងរកកញ្ចប់ជំនួយបន្ថែមប៉ុន្តែកំពុងជាប់គាំងនៅក្នុងសភាអាមេរិកស្របពេលដែលលោក Donald Trump និងលោក Joe Biden ប្រជែងបេក្ខភាពប្រធានាធិបតីអាមេរិកដែលរឹតតែបង្កើនការភ័យខ្លាចដល់មេដឹកនាំអ៊ុយក្រែនប្រសិនបើលោក Donald Trump ជាប់ឆ្នោតម្ដងទៀត